ស្រុកខ្មែរបានជាស្រុកក្រីក្រមកអំពីបនច្រើនពេកបនច្រើនពេកហើយអាត្មាក៏ធ្លាប់លើពាក្យហ្នឹងពេញមាត់មកបនច្រើនពេកតាមពិតពាក្យថាបន់នេះជាពាក្យបុរសស្ដាប់ទៅណាញោមញាតិអូនអើយញាតិអូនបុរសស្ដាប់ណាពាក្យថាបន់នេះណាបុរសស្ដាប់ហើយបុរសក្នុងអត្តន័យទៀតយើងបើអ្នកជ្រះថ្លាពិតប្រកបយើងធ្វើដោយសប្បាយចិត្តបន់អត់មានបង្ខំអត់មានអូសទាញអត់មានមកសកាត់កោញាតិញោមទេបនគ្រប់បនទាំងអស់ពាក្យថាបនអមាត់ប្រែអវស្រួស្ដាប់ថាល្អមកអំពើល្អមកអញ្ចឹងពាក្យថាអំពើល្អធ្វើអត់មានបង្ខិតបង្ខំទេបើអត់មានបង្ខិតបង្ខំទេតាដែលច្រើនតែបង្ខំខ្លួនឯងរឿងបនមានបង្ខំញាតិញោមណាអត់ទេដែលលោកគ្រូចារិកាលើកឡើងថាជពាក់គេ10000ម៉ាន់មិញនេះ16000ណាអត់មានបខំទេចូលក៏ចូលមិនចូលមិនអត់មានតែបខំអីតែអត់មានបខំទេមែនដែលសាងទឹះដែលសាលោកគ្រូវត្តជ្រោយថ្មនឹងហ្មងសុំប្រកាសលើសាលាឆាន់ចឹងហ្មងអត់ទេអត់មានមកទឹះទេចូលក៏ចូលមិនចូលក៏អត់ព្រោះលុយនៅកប៉ៅនឹងនៅកបោកញាតញោមមែនទេញាតញោមអត់មានទៅតល់មួយបនណាបនអត់មានទៅទេអត់មានបខំទេហើយមកដោយសบายចិត្តក៏មកដោយទៅដោយថ្មលើកឡើងមិញថាបនអត់មានចេះទៅទៅនៅណាទេតែទៅមនុស្សនឹងនោះមនុស្សទៅអ្នកទៅបនដែលទៅទៅមនុស្សអីអត់ទេហើយដូចបានថ្មថាមនុស្សនឹងទៅដោយសារពេលខ្លះនិយាយដូចតិចពេកដូចសំស្លៀកពាក់ស្អាតដែរចូល5000សំលោកពាក់គេដល់ហ្នឹងហើយលោកពាក់គេជា10000ឯងចូល5000រៀលសំហើយនណាថាប៉ុននឹងទៅទឹះញោមញោមទៅអ្នកទឹះប៉ុនណាមិនចឹងឯងញោមនោះយាយយាយនឹងក្រោយអត់ដឹងមើលឃើញអត់ក៏ឈឹងហ្នឹងចាំចុះចាប់ពិធីធរទេទៅថ្មឲ្យថើបអ្នកមិនសើបណាញោមអ្នកយាយយាយមើលទៅដូចអឺតដល់ឃើញអត់ទេដល់ជួនកាក់ដាមណែនេះក៏លោកតាបញ្ញានឹងពូដែរណាត្រៀមមកចាំឲ្យថើបអ្នកមិនសើបណាញោមតែឲ្យតែយាយយាយណាអញ្ចឹងបានន័យថាមនុស្សទេដែលទៅបន់ហ្នឹងថ្ងៃនេះបន់អត់ទៅមនុស្សទេណាញាតិញោមត្រូវចាំត្រង់ហ្នឹងសន្តានំបុណាទេសោទេតៃតិបញ្ញាសភាវៈណាដែលស្អាតដែលល្អដែលប្រសើរដែលផលរផង់ទៅសម្អាតសន្តានចិត្តញោមហ្នឹងណាបន់អញ្ចឹងអត់មានបន់អត់មានទៅញាតិញោមឲ្យញោមទេអ្នកទៅបន់មែនញាតិញោមទៅវត្តលុយតិចដូចសំហាចាលោកមានប្រាប់ថាឲ្យយកលុយមកច្រើនណាហ្នឹងចូលបនគេដូចតិចពេកដូចមិនសំថាអត់ទេអត់មានប្រខំទេអញ្ចឹងអាត្មាធ្លាប់ទេប្រាប់ញោមអាត្មាថា
សบายចិត្តធម្មានធ្វើប៉ុណ្ណឹងញោមកុំនិយាយប្រើពាក្យថាមានប្រមាណធ្វើប៉ុណ្ណឹងអត់ទេកុំយ៉ាងអត់អីហូបសบายចិត្តប៉ុណ្ណាធ្វើប៉ុណ្ណឹងឧទាហរណ៍ថាខ្ញុំកណាក្នុងចិត្តសบายចិត្តត្រឹម1000រៀលអញ្ចឹងធ្វើ1000រៀលញោមសบายចិត្តធ្វើប៉ុណ្ណឹងកុំទៅកុំទាល់ហើយបើអត់មានពាក់ពាន់អីមួយស្លៀកពាក់ស្អាតស្អាតទេមែនទេញាតិញោមញាតិញោមមានអត់មានពាក់ពាន់មួយស្លៀកពាក់ស្អាតស្អាតចូលលុយតិចអត់ទេមនុស្សវាត្រូវការស្អាតចឹងហើយត្រូវការសម្អាតចឹងហើយត្រូវការស្លៀកពាក់ល្អហើយតែញោមសบายចិត្តធម្មតាបើសบายចិត្ត10000ដាក់10000ទៅចប់ហើយញោមសบายចិត្តហេលុយមាន1លានដាក់អស់10000សល់900000 990000ទុកទិញនេះទុកធ្វើនោះហើយញោមចាត់ចែងទៅល្មមសំរុំហើយញោមតាហេមាន1លានជ្រះថ្លា1000ដាក់1000ទៅបាទដាក់1000រៀលទៅហើយដឹងថ្ងៃណាសងគេរួចទេដាក់ទៅដាក់អស់ទៅ1000រៀលម្នាក់ហ្នឹងទៅ10000ជាងណាញោមណាណាញោមណាណាអញ្ចឹងបានថាបនអត់ដែលទៅទៅញោមទេញោមទេតើដែលអ្នកទៅបននោះតើទៅបនឥឡូវនេះបើនិយាយពីប្រជែងគ្នាប្រជែងអូយប្រជែងញោមចង់ហត់ឥឡូវនេះសំបីតែធ្វើបនតាមផ្ទះបនបច្ច័យ4បនចម្រើនបជនបនស្អីស្អីនោះប្រជែងគ្នាតាំងពីសាដកប្រជែងគ្នាតាំងពីរោងបនប្រជែងគ្នាតាំងពីលោកទេហ្នឹងចាំមើលបនខ្ញុំជួលអារោងថ្លៃយើងហ្នឹងទៀតប្រជែងគ្នាតាំងអាបបនេះអត់សាច់បបគេនោះមានសាច់ណាប្រជែងគ្នាតាំងពីលោកអញមុនលោកសិទ្ធធំធំអញមិនមុនលោកតូចតូចហ្នឹងហើយបានលោកមន្ត្រីសំឬបានស្ដាច់ទៀតអូមានណាដល់អញទេបងអញធំហ៎នេះនេះត្រង់ហ្នឹងបងអត់ទេទេប៉ុន្តែទេរយើងហ្នឹងហ្មងចូលវត្តចូលអារាមចឹងដែរណាញោមចង់អើវាស្រួលចិត្តអើវាសប្បាយចិត្តញោមចង់ធ្វើប្រមាណធ្វើប៉ុណ្ណឹងទៅចប់ហើយជួបលោកធំក៏ជួបទៅបើមិនជួបលោកតូចក៏តែលោកដូចតែគ្នាណាញោមណាទៅដល់សាលាឆាន់ប្រគេនលោកបានដូចគ្នាតែបើគេដាក់ផ្លាកនៅផ្លូវចូលគេថាហាមអ្នកក្រក្រអត់ឲ្យចូលវត្តអាហ្នឹងចាំខឹងតែនេះអត់ទេវត្តណាក៏ចូលបានដែរមិនតែវត្តទេតែឆ្មាចូលម្ដងមកកតកនៅស្រុកទីក្រុងហ្នឹងដឹងម៉េចហ្នឹងបើថានៅឆ្មាហ្នឹងយកមកស្បោងហ្នឹងទាំងយកទៅប្រឡែងចូលឆ្មានៅនោះឆ្មានិយាយថាយកទៅភ្នំជីសូទៅគេមានភ្នំនៅប្រមូលឲ្យអ្នកក្រុមការងារវត្តហ្នឹងយកទៅដាក់លើភ្នំសូទៅព្រោះមកនេះលោកក៏វាច្រើនដល់ឆ្មាវាច្រើនទៀតដល់ចំណាទុកអត់ណាឥឡូវឲ្យគិតឆ្មាអត់បានគិតលោកព្រោះមកលោកអស់យកទៅអស់មកបាវទៅ2-3 ថ្ងៃមកមកបាវទៀតហើយអាពេលឆាន់បាយនិយាយពីថាអាខ្លះវាមកអត់ដែលលុបមុខហ៎
កូនឆ្មាហ្នឹងអាចភ្នែកពេញហ្នឹងអស់បងមកងៅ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 អូអើខោចឹងសំដីតែឆ្មាមិនខាត់ផងរឿងអីតែខាត់អ្នកអត់មានលុយមែនទេញាតិញោមដល់ចឹងសំខាន់ផ្លូវចិត្តញោមសុបាយចិត្តប្រហែលធ្វើប៉ុណ្ណឹងលឺហ៎ញាតិញោមបុណ្យបោកនឹងបុណ្យមិនកប់បីបាត់ទេបាបនោះគួបិទកំបីបើចឹងអាបុណ្យហ្នឹងត្រូវបោកជាមួយបុណ្យទៀតសុបាយចិត្តប្រហែលធ្វើប៉ុណ្ណឹងដូចកឋិនឥឡូវស្មាននិយាយកឋិនមានលុយទិញមកលៀងចូលទៅបើអត់ទេថាចង់មត្រៃដាក់មត្រៃទៅហើយបើថាហេមត្រៃតិចពេកដាក់100ត្រៃតែឯងនោះគ្មានណាគេថៃទេនិយាយមែនណ៎និយាយមុខស្មួតចឹងអត់មានណាថៃទេតែសំខាន់ញោមទៅរួយអត់បើទៅមិនរួយកុំចង់បានមុខមាត់ប៉ុណ្ណឹងអូយាយនោះមុខមាត់ធំណាស់ដាក់100ត្រៃតែឯងកុំបើទៅរួចទេហើយស្រាប់តែក្តៅក្រហាយគ្នាឯងកុំទៅរួចប៉ុណ្ណាឥឡូវថាខ្ញុំចង់ចូលមកលៀងហើយមកលៀងខ្ញុំអត់លុយទេខ្ញុំចូលគ្នា10នាក់ហេប៉ុណ្ណាក៏បានបានមកលៀងមែនទេញាតិញោមដល់ដល់ហើយទៅសំបីតែអត់អីសោះក៏មកកឋិនបានដែរណាញោមមកកឋិនបានអត់អីសោះមែនចាំបាច់តមានត្រៃមកមកទៅញោមណាផ្ញើមកអត់បានហែពេលហែស្រាប់អត់ឃើញម្ចាស់គេមកយើងហ៎មែនញោមយើងអាចារ្យប្រកាសហត់នៅ2ត្រៃទៀតអត់ឃើញម្ចាស់មកអញ្ជើញមកយកហែប្រកាសបាត់ប្រកាសបាត់យើងនៅក្បែរហ្នឹងឲ្យតែពេលអត់ទៀតអញ្ញាដល់ទៅខ្លែងម្ចាស់គាត់គាត់មកមួយគាត់មកសូត្រមន្តហើយគាត់ថាស្អែកខ្ជិលឲ្យញាតិញោមគាត់ហែស្រាប់តែដល់ពេលហើយម្ចាស់អត់មកយើងអត់លុយសោះបានទូលអានឹងអនុមោទនាកឋិនទានលោកអើយសាធុអត់អស់ឲ្យម្រៀលបានទូលទៀតមែនមែនញាតិញោមមែនអត់ហើយយើងមើលមានអស់លុយណាស់ហើយចិត្តនឹងវារីករាយសម័យព្រះព្រះអង្គលើកពីទិន្នបាលមនុស្សមកកណ្ដឹងនោះមិនញាតិញោមធ្លាប់ស្ដាប់ទៅធ្វើខ្ញុំគេទៅយកអាសម្ពុទ្ធយកទៅលក់បានប្រមាណ3មាសកៈក្រោយមកបានសល់2មាសកៈហើយទៅចូលឲ្យបានទៅហែទៀតហើយតែមិនទីមួយចូលថ្លៃចេះដេជប៉ុហើយដល់លើកិច្ចការក្រមកឋិនអនុមោទនាកឋិនគាត់មានបានទៅទៀតគាត់នៅឲ្យយាមស្មៅឲ្យគេនោះហើយគាត់សប្បាយចិត្តអើយជ្រះថ្លារីករាយហោរផង់ក្នុងចិត្តគាត់រហូតដល់ទេវតាត្រោបុណ្យនឹងវំរួយទេវតារសាវាំងឲ្យពោសាទុកាឲ្យពោសាទុកាផលស្ដេចអើស្ដេចស្ដេចតហៅហោរាមកទីគេលោកមានគ្រោះអីដល់ដល់ព្រះរាជបល្ល័ង្កហោរាទីចុះឡើងថាអត់មានអីទេព្រះអង្គទេវតាសบายចិត្តនឹងបន់បោះមនុស្សកំសត់ម្នាក់នោះត្រប់តិចទេប៉ុន្តែធ្វើបន់ច្រើនមកឥឡូវនេះបានបន់ច្រើនបានព្រះមហាក្សត្រឲ្យទៅតាមរកឃើញបានសុំចៃបន់
ដំបងមិនមែនចែកទេសុំទិញញាតិញោមលក់បនបានទេញាតិញោមអើយអើញាតិញោមលក់បនបានទេអត់ទេដឹងលក់មិនអញ្ចឹងមានលប់នឹងតែអត់ទេហេថោកពេកហ៎ឥឡូវឲ្យ1000ហັບគណៈអត់លក់ឥឡូវមកសែនថាគណៈມັນលក់ឥឡូវចែករៀបសម្បត្តិឲ្យអ្នកពាក់កដាលມັນយកចាឥឡូវធ្វើម៉េចចុះឲ្យទាំងអស់ទៅបងព្រោះມັນខ្ចីចង់បានឥឡូវបើតែព្រះអង្គចង់បានក្រៅណាព្រះអង្គត្រេកអរអនុមោទនារីករាយបុណ្យទូលព្រះបង្គំទៅបុណ្យនឹងបានហើយត្រេកអរអនុមោទនាបុណ្យចែកបុណ្យទៅស្ដេចសប្បាយចិត្តដឹកកណាត់ទៅតង្កៃតង្កៃឲ្យណាក្រោយមកឡើងសិទ្ធិនោះអឺតអឺតអញ្ចឹងបានថាបុណ្យពេលខ្លះມັນចាំបាច់ទាល់លុយនោះវាសម្បើមទេມັນចាំបាច់វាទាល់តែទៅដល់សិក្រិចយកចិត្តណាស់សិក្រិចស្គាល់ឯងណាស់អឺអាចារ្យគេស្គាល់ឯងណាស់ឯងទៅអាចារ្យគ្មានមើលមុខបាទសិក្រិចគ្មានមើលមុខគ្មានតែចង់ទៅធ្វើបុណ្យអីទេវត្តហ្នឹងអូតាលេងមកម៉ាក់អញ្ចេះដើមបាច់មកនេះលឺហើយញោមតាមកតាមកប្រកាន់មានអ្នកអញ្ចេះដើមបាច់ធ្វើបុណ្យទេដឹងតែមិនបានទៅហើយទៅដល់គិតទៅរឿងលោកມັນមើលមុខឯងអាចារ្យມັນនិយាយរកឯងហេបើមកតា2អ្នក3អ្នកចេះតែមើលមុខអស់ហើយញោមឯងចាំបើមកមកកណោចឹងឯងមើលមុខប្រម៉េចចុះហើយសើចរហូតមកហេហេចឹងមកជុំវិញដល់មកអឺនិគុណរស់រាយសើចរហូតតាមសូចេញផុតទៅអាក្មេងនោះវាថាលោកលោកយាយលោកវត្តឈួតទេសើចរហូតមកណាក្មេងវាមិនដឹងវាមិនដឹងថាឯងរស់រាយរស់រាយហេហេហេអូសង្ស័យលោកឈួតបើមកម្នាក់ពីរនាក់អេមើលគេមិននិយាយរកអាហ្នឹងរឿងអន់ណាលោកចាស់មែនទេចុះបើមកច្រើនអញ្ចឹងកុំប្រកាន់មានអ្នកហ្នឹងលឺហ៎ញាតិញោមមានអ្នកមួយហ្នឹងកុំយកមកព្រោះរឿងប៉ុនមិនមែនបានដោយសារលោកសក្តិស្គាល់ទេប៉ុនមិនមែនបានដោយសារអាចារ្យប្រកាសនៃក្រូហ៎អោលោកយាយស៊ីសវណ្ណចន្ទរាចូលមកត្រៃលៀងអនុមោទនីអូអញបានបនច្រើនណាស់មកត្រៃលៀងអាចារ្យប្រកាសលឺពេញវត្តមកទេមិនមែនមិនលឺអាចារ្យប្រកាសបានបនទេណាខ្លួនញោមហ្នឹងចិត្តញោមហ្នឹងជ្រះថ្លាខ្លួនញោមហ្នឹងបនហ្នឹងក៏បានអាស្រ័យលើញោមហ្នឹងមិនមែនបានអាស្រ័យលើអាចារ្យប្រកាសលើលោកស្គាល់អត់ទេណាញាតិញោមណាលឺញាតិញោមអ្នកកំពុងចាំណាស់អញ្ចឹងបានស្មើលើកឡើងត្រង់នេះថាបុណ្យល្អណាស់អត់មានមកទឹះមនុស្សទេតែមនុស្សទេដែលទឹះបុណ្យអើទឹះហ่ะដល់តែទឹះយូរយូរទៅទៅវត្តនេះកុំត្រូវគេទៅវត្តនោះកុំត្រូវគេអាទៅវត្តនោះកុំត្រូវគេចប់អញលែងធ្វើបុណ្យមួយលោកវត្តហ្នឹងតែអាស្រមម្ដងទៅអាស្រមត្រូវគេទៀតអញឈប់ធ្វើបុណ្យណាស់ហើយខាតនរណាវាខាតតែយើងហ្នឹងណាញោមខាតយើងក៏ខាតយើងព្រោះយើងចង់ឲ្យចិត្តយើងហ្នឹងវាសម្បោបន់យកមកទុកបាត់ព្រឹកវោះងាយឲ្យវាបន់ហ្នឹងវាច្រើន
ដើម្បីឯងដើម្បីសម្អាតអាបាបទាំងឡាយដែលធ្លាប់មានអវសឹករិចទៅឧបមាទឹកមួយធុងបនឧបមាដុំថ្មមួយគ្រោះដុំថ្មគ្រោះមួយគ្រោះចុះហើយយកតម្លាក់ក្នុងទឹកហ្នឹងតម្លាក់ទៅទឹកហ្នឹងវាឡើងបន្តិចមែនទេញ៉ែទេមួយថ្ងៃតម្លាក់ម្ដងតម្លាក់រាល់ថ្ងៃដុំគ្រោះហ្នឹងវាច្រើនទឹកហ្នឹងវាខ្សាយបន្តិចដល់ទៅដុំគ្រោះពេញធំអស់ទឹកលីងណាស់ញ៉ែទេអូនណាស់ណាញោមណាចុះបើយើងមិនដែលដាក់សោះវានៅតែនឹងវានៅតែនឹងនៅនឹងហើយចិត្តនឹងវាអត់ឆ្លាស់ទៀតអត់ឆ្លាស់ទេស្មុកស្មាងរអវឆ្លាស់ចូលក្បាលតែមិនបានរឿងនោះមិនចេះចប់អស់ពីរឿងខ្លួនឯងរឿងប្តីអស់ពីរឿងប្តីហើយរឿងសាច់ថ្លៃអស់ពីអាសាច់ថ្លៃមកចូលអាសាច់ខោអស់ពីរឿងញាតចូលអ្នកចិត្តខាងអត់ចេះចប់ទេហើយបើអត់ចប់អញ្ចឹងអាយុ50 60ឯងហ្នឹងប្រហែលថ្ងៃណាអស់ក៏ចប់រសេចក្តីសុខដាក់ចិត្តជីវិតខ្លួនឯងហ្នឹងថ្ងៃណាបានមានអត់មានហើយដើរត្អូញប្រាប់គេថាខ្ញុំណាយខ្ញុំមិនក៏ខុសគេម្លេះលោកជីវិតខ្ញុំណាយមិនក៏ដូចគេខ្ញុំមកខ្ញុំវេទនាណាស់ខ្ញុំឯងមើលតើវេទនាតើឯងគេវេទនាចង់ងក់ពួកគ្នាហ្នឹងតែយើងត្រូវរៀនទទួលស្គាល់ថាអាសេចក្តីសុខហើយទុកហ្នឹងយើងទៅអ្នកវិចិត្រឲ្យខ្លួនយើងទៅញាតិញោមមានណាអ្នកឲ្យញាតិញោមសួរខ្លួនឯងមែនណាអ្នកឲ្យសុខវាអត់មានទេទេវតាក៏អត់ឲ្យសេចក្តីសុខយើងដែរបើយើងមិនព្រមយកសេចក្តីសុខដែលខ្លួនយើងដាក់ជីវិតខ្លួនយើងហ្នឹងណាអ្នកឲ្យយើងញាតិញោមមែនញាតិញោមណាអ្នកឲ្យយើងសួរខ្លួនឯងបើក្រៅពីខ្លួនយើងអ្នកធ្វើក្រៅពីខ្លួនយើងអ្នកឲ្យណាអ្នកឲ្យយើងសំបីតែប្តីយើងឲ្យសេចក្តីសុខយើងសឹងតែមិនបាននៅជាមួយគ្នារាល់ថ្ងៃខ្លះប្តីនាំទុកច្រើនទៀតប្រពន្ធថ្ងៃខ្លះនាំទុកច្រើនទៀតសម្រាប់ប្តីអញ្ចឹងសេចក្តីសុខសម្រាប់ជីវិតយើងណាមានតែខ្លួនយើងទេអ្នកកំណត់ឲ្យតែខ្លួនយើងមែនទេញាតិញោមញាតិញោមយល់ទេអត់តានមានបល័យម៉ាត់យល់ទេយល់ទេនេះយល់យល់ថានេះយល់ទេបើអញ្ចឹងចាប់ពីពេលហ្នឹងទៅញោមកុំទៅបន់ទៀតហើយបន់ទៅចូលអត់ទៅចូលអត់ទៅគេបបួលរីករាយខាប់ប្រាប់គេថាខ្ញុំទៅមួយទេអ្នកអើយអស់លីងអស់លីងទៅមួយតែខ្ញុំសុំផ្ញើឆាន់លោកគេហៅផ្ញើឆាន់ញាតិញោមធ្លាប់លើផ្ញើឆាន់ហ្នឹងមិនមែនផ្ញើឆាន់ហូបជំនួសទេណាឆាន់តាក់ណ៎អញ្ចឹងផ្ញើឆាន់ផងណាផ្ញើឆាន់តាក់ផងមកវិញជួយចែកបនខ្ញុំផងខ្ញុំទៅមួយទេអ្នកអើយអស់លីងណ៎ហ្នឹងឯងទៅមួយទេប៉ណ្ណឹងក៏បានញាតិញោមចាណែឥឡូវនឹងកឋិនញោមចាំមើលចប់រដូវកឋិនណាការលេងនិយាយចាំមើល
ឥឡូវកឋិនមិនទាន់អីទេនៅរីករាយបុណ្យតកពលមុខការផងបុណ្យផងការផងបុណ្យផងចាប់ដើមហើយចិត្តនឹងមិនសូវស្រួលទេហើយដល់ហើយចាប់ដើមមនុស្សឃើញចាំតាមពិតទៅបុណ្យល្អចូល5000ក៏បានចូល10000ក៏បានប៉ុន្តែចង្រៃតែរឿងការទាំងអស់ខ្ញុំនឹងចាប់ដើមឃើញបុណ្យល្អម្ដងហើយណាស់ញោមណាស់ណាស់ញោមណាស់ណាស់ញាតិញោមក្រោយណាស់នឹងដល់ចាប់ដើមមានតែបុណ្យនេះល្អហ្នឹងហ្មងក៏បានប៉ុន្តែការនេះអាមកឯង20រៀលឯងទៅវិញ10រៀលឬមិនសូវស្រួលតើឯងទៅវិញ30អីចឹងទៅហើយមកចាំអាគេខ្លះគេធូរធៀកគេចង់ឯង100ឯងវិញមុខហើយតើកថាអត់ទេ5000ក៏បាន10000ក៏បានអត់អីសោះក៏បានមែនទេញាតិញោមអញ្ចឹងបុណ្យសំខាន់ផ្លូវចិត្តញាតិញោមហើយញោមលំអោនចិត្តខ្លួនឯងទៅណាបុណ្យកឋិននេះគ្រាន់តែគុណប្រយោជន៍កឋិន5គុណប្រយោជន៍ទី1ដើម្បីបានបុណ្យហ្នឹងក៏ទឹះឲ្យអ្នកស្លាប់ផងនេះហ្នឹង1បានក៏ទឹះឲ្យអ្នកស្លាប់អ្នកស្លាប់អត់មកទេប៉ុនញោមក៏ទឹះឲ្យបានមកលឺហ្នឹងញាតិញោមតើចឹងយើងអាចទៅទឹះជូនបានណាសូមឲ្យញាតិអនុមោទនាបុណ្យខ្ញុំណាបានធ្វើកឋិននៅវត្តជ្រោយថ្មហើយណាអើហើយដល់វត្តស្អាតនេះខ្មៅបាច់នាំគ្នាទៅព្រោះតកែវស្អាតហើយបងបាច់ទៅទេ300អងងាប់អងហ្នឹងចំណុចទី1ទៅទឹះឲ្យអ្នកស្លាប់ណាញាតិញោមងាចាលាក់អងហ្នឹងចាអូឆ្ងាយដល់ទៅមិនដល់ក៏ដូចទៅណាជាមកដល់ហើយញាតិញោមអីបងទៅដល់ហើយដល់ហើយបើហេមិនហ៊ានអញ្ជើញទេបើថិនណាស់អាត្មាមិនហ៊ានអញ្ជើញទេព្រោះអាត្មាមិនមែនអ្នកដើមកឋិនផងអ្នកចាំទទួលកឋិនក៏ប្រាប់ថ្ងៃទី4ទី5ខែមកដំដប់ក៏ប្រាប់ទេទៅទៅអត់ទេនេះមានតគៀបសង្កត់ញោមណាអាត្មាទេហើយមិញអីតាបើទី1គុណប្រយោជន៍កឋិនទៅទឹះឲ្យអ្នកស្លាប់បានប្រយោជន៍ណាឬហ្នឹងញាតិញោមទី2បង្ហាញខ្លួនឯងជាឧបាសកនិងឧបាសិកានៃកាន់ពុទ្ធសាសនាណាឥឡូវនេះមកបង្ហាញញាតិញោមកាន់ពុទ្ធសាសនាដែរកាន់ដែរជាឧបាសកឧបាសិកាត្រត្រង់ពុទ្ធសាសនាមកបង្ហាញខ្លួនឲ្យឃើញថាញោមស្រឡាញ់បុណ្យពេញចិត្តបុណ្យរីករាយបុណ្យមែនទេញាតិញោមណាហ្នឹងមកបង្ហាញមុខហ្នឹងថាអូសត្វតបស័កល្អគិតគូប្រយោជន៍ដល់ប្រសង់កឋិននេះគិតលើរឿងលោកសង់ហ្មងណាញាតិញោមកឋិនបើនិយាយអូត្រូវម៉ាច់ទៅហ្មងគិតរឿងលោកសង់មកមុខគាត់ប៉ិនបើលោកសង់ហ្នឹងនៅតែម្អងឯងអត់អីបើថាមានពហិមានសាលាឆាន់មានអីចេះគិតទៅលោកមកមុខគាត់អស់កន្លែងនៅក្រោយព្រោះលោកត្រូវធ្វើគេស្អីយល់លុយក៏អញ្ចឹងបើនិយាយចំគិតលោកហ្មងកឋិនហ្នឹងបង្ហាញខ្លួនឯងជាឧបាសកឧបាសិកាល្អហើយជាអ្នកកាន់ព្រះពុទ្ធសាសនាហើយបើនិយាយចំថាគិតគូរឿងព្រះសង្ឃអញ្ចឹងញាតិញោមមកនេះមកគិតរឿងព្រះសង្ឃហ្នឹងណាញោមនិយាយមួយម៉ាត់ក្នុងវិន័យថាមកជួយ
ដោះសេចក្តីទុកឲ្យលោកសង្ឃឃើញទេចុះលោកសង្ឃកើតទុកអីថាកើតទុកកើតទុកទុកអីថាមិនដឹងទេប៉ុន្តែទុកអញ្ចឹងអាស្រ័យលើអីលើញោមយកកឋិនមកពេលណាញោមយកកឋិនមកក្រាក្រងសម្រាប់ទៅជាអានិសង្ឃ5លោកអស់ទុកឃើញទេញោមទុកទី1ទៅណាមកណាបើមិនបានលាគ្នាទេត្រូវបាត់អាណាមន្តចារោទៅណាមកណាមិនលាគ្នាត្រូវបាត់ទុកថ្ងៃខ្លះភ្លេចអត់បានលាចានឹកឃើញពេញបាក់ហើយសំភូមិមិនក៏ទៅបានបងវិលលើកទេសឡងរងថ្ងៃនេះពេលខ្លះរៀនផ្ទាល់ពេលខ្លះអនឡាញចង់វិញថ្ងៃខ្លះថ្ងៃអនឡាញភ្លេចរៀនខ្លួនឯងទៀតដោយព្រះអង្គគ្រូចារិកានេះនោះត្រូវផ្ទាល់ពេញនោះអាត្មាត្រូវផ្ទាល់ពីតកែមកពេញមកអញ្ចឹងបានថាពេលខ្លះអត់បានលាគ្នាត្រូវបាត់ទេញោមអញ្ចឹងដល់ញោមយកកឋិនមកអត់បានលាគ្នាក៏អត់អីដែរអត់មានត្រូវអីចាប់ពីថ្ងៃនឹងទៅរហូតពេញបោខែប្រគុណញោមញោមរាប់មើលមិនខែឥឡូវខែអីហើយឥឡូវអសោចហ៎បាទហើយកដាក់ហើយអីទៀតកដាក់មៀមៀបោះមៀប្រគុណយីរាប់អញ្ចឹងវែងលោកវិញមៀកសេបោះមៀប្រគុណចែកប្រសាជាអាសាតស្រាប់ផែអត់បត់អសុចវិញអដែលអញ្ចឹងដល់ខែប្រគុណពេញបោណាញោមណាទៅណាមកណាមិនបាច់លាគ្នាឃើញលោករួចຕົកហ្នឹងហ៎ញាតិញោមរួចផិនបើញោមអត់យកកឋិនមកលោកបានអីរួចអាហ្នឹងអត់មានរួចទេនៅតែត្រូវបាត់ហ្នឹងឯងមួយទៀតពេលបានកឋិនហើយរួចត្រៃជីវរ3ជាប់តាមខ្លួនអញ្ចឹងបើអត់បានអានិសង្ឃកឋិនទេណាពីថ្ងៃនឹងទៅរហូតខែប្រគុណនោះឬរាល់ឆ្នាំរាល់ថ្ងៃត្រូវតែស្ពាយតែ3ហ្នឹងហ្មងចពោះស្បង់ឲ្យសង្ឃក្តីហ្នឹងហ្មងត្រូវតែតាមរហូតតែចាប់ពីក្រើកក្រងអនុមោទនាកឋិនហើយរហូតដល់ពេញបោខែប្រគុណមិនបាច់យកគ្រប់3ទេអត់អីទេព្រួយຕົកទៀតឃើញទេញាតិញោមញោមហើយញាតិញោមហ្នឹងហើយរួចຕົកអញ្ចឹងញោមយកមកដោះຕົកលោកហើយឃើញទេញោមតើអញ្ចឹងទៅណាមកណាលែងគ្រប់3បើតែស្បង់1ចពោ1ថងស័ក1ថងយាម1ប្រយហើយបើកាលមុនតោះស្ពីសងក្តីទៀតតោះទៅទាំងអស់យងយានពេញនឹងអស់តើនេះញោមមកដោះទុកឲ្យលោកហើយឮអីញាតិញោមនេះអាចចំណុចមួយទៀតដែរគណៈភោជនាំងណាញោមដោះទុកអានឹងឲ្យលោកទៀតសំខាន់ណាគណៈភោជនាំងណាគណៈភោជនណាបើអត់បានអានិសង្ឃកឋិនញោមអត់យកកឋិនមកទេណាញោមមកមុនលោកហើយញោមប្រាប់ឈ្មោះប្រាប់ឈ្មោះចង្ហាន់ហ្នឹងត្រូវបាត់លោកហ្មងតែកូនកណាស្អែកមុនឆាន់គោឡើងភ្នំថាប៉ុណ្ណឹងត្រូវបាត់លោកហ្មងឃើញទេញោមញោមអើយប្រាប់ថាគោឡើងភ្នំយើងនេះបានជាត្រូវបាត់ហ្នឹងដោយសារអីគេមុនពីថ្ងៃល្ងាចហើយស្អែកគេមុនឆាន់គោឡើងភ្នំកាលណាមកល្ងាចហ្នឹងយល់សោះឃើញតែគោឡើងភ្នំកូនណាស់ស្អែកគោឡើងភ្នំឯងយើងកាលបានភ្លឺភ្ញាក់មើលដល់ម៉ោងគោឡើងភ្នំស្អែក
ណាគោឡើងភ្នំញាក់មើលមកងាប់ទៅម៉ោង3គោឡើងភ្នំស្អែកញាក់មើលទៀតអីចាស់ទៅម៉ោង4កន្លះគោឡើងភ្នំព្រឹកអញ្ចឹងថាអារម្មណ៍វាមិនសូវស្រួលអ្ហ៎បើមិនអញ្ចឹងយងតាដឹកគុណស្អែកកណាមុនឆាន់បបគ្រឿងឃើញថាឈ្មោះបបគ្រឿងអញ្ចឹងហ្មងត្រូវបាត់លោទៀតណាញាតិញោមលើហ្នឹងញាតិញោមតែបើយកកឋិនមកឲ្យលោកហើយលោកក្រាក្រងហើយយកមុនមកមកមុនមកឆាន់បោះគ្រឿងក៏ដល់ឆាន់ប្រហុកក៏ដល់ឆាន់អីក៏ដល់ប្រាប់មករួចពីនឹងទៅដល់ពេញបោកហើយប្រគុណហេញាតិញោមញោមអើយញាតិញោមនឹងញោមសំខាន់ណាស់ណាអាថាកឋិនហ្នឹងគិតរឿងលោកគឺគិតចឹងគិតរឿងលោកហ្នឹងហ្មងគិតមួយទៀតគិតស្បង់ជាពោហ្នឹងហ្មងអត់វាអត់សំខាន់រឿងអីទេកថានេះអារឿងដែលកសាងរឿងអីបន្ទាប់ប្រសំពីអានេះអាត្រៃជីវរនេះបើអត់ត្រៃជីវរនឹងយកស៊ីម៉ង់មួយតោនមកវេកថានក៏អត់ទៅដែរយកដុល្លារមួយឡានមកវេកថានក៏អត់ទៅដែរតែសំខាន់ត្រៃជីវរនឹងមកជាពោស្បង់សំក្តីតែបើ3នឹងអត់មានគ្រប់ទេមានតែមួយក៏បានដែរក្រណាស់អញ្ចឹងមានតែស្បង់មួយក៏បានក្រណាស់មានជាពោក៏បានក្រណាស់មានតែសង្កដីក៏បានមិនបាច់គ្រប់ទាំង3ក៏បានតែអា3នេះបើអត់ទាំងអស់អានឹងបានយ៉ាប់ទៅសឹងយកដុល្លារមកឲ្យលោកក្រៅក្រងតែរឿងវាអត់ទៅតិចចេញទៅជាកឋិនសោះហ្មងញាតិញោមញាតិញោមយល់ទេញាតិញោមយល់ទេយល់បាទអញ្ចឹងអ្វីដែលសំខាន់យកស្បង់នេះជាពោនេះយកមកប្រគេនលោកគិតគូពីរឿងលោកហើយមានអីប្របាក់ញោមម៉ាយមួយឆ្នាំញោមដូរឲ្យតែម្ដងណាដូរឲ្យមួយឈុតណាហើយញោមលេងមួយខែលេងទិញចង់7 10ឈុតឯណាគេអាអាមួយឆ្នាំដូរមួយឈុតឯងមិនខ្លាច់ឯងមកធ្វើមែនទេញោមណោះណាញោមណោះហើយមើលមើលពាក់មួយឈុតនេះ3ឆ្នាំមិនតាន់ខូចផងណាហើយកឋិន3ដងហើយណាមិនតាន់ខូចចពោផងណានេះខូចចពោខូចដោយសារគេលួចណាបើថាឲ្យវាខូចតែមកអត់ទេលួចតែមកលួចយកកាត់ឲ្យកូនគេពាក់នឹងតែមកគេថាកូនវាអត់យំខូចខូចឬគេលួចហ្នឹងណាបើថាឲ្យវាខូចតាមសមាជិកវូនមកវាមិនខូចទេហើយញោមខ្លាចអីមួយឆ្នាំដូរឲ្យលោកមួយឈុតមែនទេញោមណោះណាញោមណោះណ៎នេះមកឈុតម៉ែនតោះមកឈុតម៉ែនញោម35 40ប៉ណ្ណឹងវាមាន level វាដែរហ្នឹងហើយវាមានចពោខ្លះ30ដុល្លារចពោខ្លះ35ចពោខ្លះ40បើអស់ខ្ញុំចាំមើលកឋិនហើយថោកវិញហើយបើហើយប៉ណ្ណឹងខ្ញុំគិត30ដុល្លារបានទាំងអស់ហើយបើធៀប30ដុល្លារទៅសពុតញោមពេលខ្លះសពុតញោមថ្លៃនឹងប្រមាណដងណាមែនទេញោមទេពធីតាញោមបានមិនដែរពេលខ្លះរបស់ញាតិញោមហ្នឹងសពុតអាវញាតិញោមថ្លៃថ្លៃមែនទេញាតិញោមចុះប្រគេនលោក30ដុល្លារគិតជាលុយខ្មែរម៉ែណា210,000ណា210,000បានមួយឈុតណែចពោអ
ស្បងហងស័កសពុតងូតសង្កដីអត់មានទេតោះត្រៃហ្នឹងហើយហើយប្រើមួយឆ្នាំដូរម្ដងខ្លាចអីមកប្រកេនលោកមែនទេញោមណោះណាញោមណោះនឹងខ្លាចអីមកប្រកេនលោកមួយឆ្នាំដូរម្ដងណាតើហើយប្រើមើលញោមមើលតាមួយចេះប្រើដល់ណាក៏ក៏ត្រូវដែរអត់មានហួសសម័យហួសសេរីអីសោះថ្មងនេះមកប្រ플레이អាថ្មនេះបើទៅថៃគេថ្វាយអង្គមទៀតទៅភូមិមាក៏គេថ្វាយអង្គមប៉ិនមកទៅអ៊ុយក្រែននៃរុស្ស៊ីនឹងមិនប៉ិនទៅណាក៏នៅតែមានតម្លៃហើយអត់មានហួសសម័យទេណាញាតិញោមអញ្ចឹង2 100,000អត់ហួសសម័យទេតែញាតិញោមអា100 200ហេងសុយហួសហេងសុយហួសមែនទេញោមអាចហួសទេហួសហេងសុយហួសមានញោមស្រីខ្លះទៅហូបការហេហូបការដូចមិនព្រោះស្ដាប់ស្រុកណាគេហៅស៊ីការទៅស៊ីការមរងលេងស្លៀកអាហ្នឹងបណ្ដោយហេតោះកាត់ថ្មីទៀតឃើញទេតែមករងសោះលេងស្លៀកអាហ្នឹងហ្មងនេះអត់ទេការក៏ទៅមកឈុតហ្នឹងសូត្រមន្តទេសនាបានចេញពីការចូលបុណ្យខ្មោចអាហ្នឹងទៀតសូត្រមន្តទេសនាបានចេញពីហ្នឹងកៅដាសូត្រមន្តទេសនាបានចេញពីហ្នឹងបាំងស្គូលទៀតសូត្រមន្តទេសនាបានថ្ងៃនេះញ៉ែនោះអញ្ចឹង2 100,000ឬក៏4 100,000ហ្នឹងគឺនៅតែល្អរហូតមែនទេញោមណោះណាញោមណោះហើយមើលទៅប្រើស្អាតទេថ្ងៃនេះញោមមើលលោកគ្រូបញ្ញារៀងក្រហមរៀងស្រស់មួយយ៉ាងទៅហើយលោកគ្រូក៏កដាយ៉ាងសង្ហាបើលោកមកបែកហ្នឹងនេះសំសំហ៎ញោមសំហ៎សំណាស់ទៅឲ្យប្តីមកបួសមកសំណាស់សំមែនតែនយើងសំណាស់ទៅហ៎បាទអញ្ចឹងអ្វីដែលសំខាន់ញោមជួយដោះសេចក្តីទុកឲ្យលោកហើយហាក់បីដូចជាញោមដើរតួជាពុទ្ធបរិស័ទល្អគិតគូរពីរឿងសេចក្តីសុខទុក្ខរបស់ព្រះសង្ឃលើកឯងញាតិញោមញាតិញោមចំណុចមួយទៀតអនុគ្រោះទៅដល់អានិសង្ឃរបស់ព្រះសង្ឃដែលលោកត្រូវបានអនុគ្រោះហើយទទួលយកអានិសង្ឃខ្លួនឯងបានដល់លោកស្រាប់មកបានខ្លួនឯងទៀតហើយកថានេះជាសង្ឃទានពិតប្រកបណាញាតិញោមអត់មានបាតិបុគ្គលិកទានទេសង្ឃទានពិតប្រកបបើទៅផ្ទះឬទៅធ្វើបុណ្យនៅសង្ឃទានមុនលោកទៅផ្ទះហេសុយអាចបាតិបុគ្គលិកទានហេតុអីបានស្មានថាអញ្ចឹងពេលខ្លះមុនតលរៀងហើសលោកដែរនោះនិគុណមុនទៅផងឲ្យលោកធំធំទៅតិចទៅណាកុំឲ្យលោកតូចតូចទៅពេលបនគេនឹងធំដែរឃើញហើសឃើញហើសលោកហ៎កាន់តែចេញហើសលោកចេះប៉ារិពកលិកទៀនបាត់ហ៎មែនទេញាតិញោមដល់ឡើងប្រគេនចង្ហាន់លោកហេហេឲ្យគេអ្នកម្ចាស់បនមកនេះអ្នកម្ចាស់បនមកប្រគេនលោកនោះធំធំលើហ៎យើងបរិវារបនទៅប្រគេនលោកនេះទូទូអាចអាចមកហើសលោកទៀតណាតែកថានេះសង្ឃទានពិតប្រកបហេតុអីហែដល់ពហិញោមអត់បានប្រគេននេះទៅដល់ដាក់ចោលនឹងហ្មងអត់មានបានលួចខ្សឹបទេមកលោកគ្រូបញ្ញាមុនទេអត់ទេនៃលោកគ្រូសិគីយ៉ាកណាត្រៃកណាមានផ្កាឈូកពីលើបើរាប់ទៅ5ផ្កាឈូក
ចឹងអានឹងបោះកណាកណាដាក់ល្អណាអានោះណាអានឹងបោះកណាហើយឯលោកខាងយកវាយកុំធ្វើអញ្ចឹងវាមិនសមកថាអូនិយាយតែគ្នាពីរនាក់តើឥឡូវបោះគេមកកភ្លុះមកកភ្លាកុំយកទៅក្រៅក្រងទៅយកបោះកណាកាឈូកមាន5ទេអានឹងហើយបោះកណាល្អល្អណាប៉ិនកណាអត់បានប្រគេនប្រទេប្រាប់ដូចគុណហើយយកអានឹងក្រៅក្រងផងតើទៅស៊ីសុះអញ្ចឹងលែងសង្កទានទៀតណាទៅជាបាទេពុកលិកទៀតហ្នឹងអញ្ចឹងកថាហ្នឹងដែលថាសង្កទានពិតប្រកបយកទៅដល់ពហិយអញ្ចឹងបានជាទូទៅទៅដល់ពហិយគេដោះចោលអស់លីដោះខ្ទេចនេះឈ្មោះស្អីស្អីនេះដោះចោលទាំងអស់ហើយគេក្រៅក្រងអញ្ចឹងលោកយកមួយណាក៏បានព្រោះជាសង្កទានហើយអញ្ចឹងបន់យងបានហើយថាជាសង្កទានពិតប្រកបដែលយងបានប្រគេនចំពោះប្រសង្ហាគឺដោយវាចាឃើញទេញាតិញោមដោយវាចាថាហាក់បីដូចជាសម្ពុតនេះដែលតសែតអីដអាកាសចូលមកកណ្ដាលជំនុំសង្ឃសង្ឃក៏បានចាប់យកសម្ពុតនេះហើយក្រាលក្រងអនុមោទនាកឋិនឡើងអត់មានយករបស់ញាតិញោមណាមួយទេគឺយកជារបស់សង្ឃសង្ឃទាំងអស់ចប់បន់ច្រើនអូយច្រើនញោមញោមអើយញាតិញោមក៏50នាទីហើយណាសល់នាទីទៀតចប់ហើយហ្នឹងហើយអញ្ចឹងអាត្មាលើកឡើងមកហ្នឹងចង់បញ្ជាក់ញោមថាកឋិននេះជាសង្ឃទានពិតប្រាកដអត់មានបរិបកលិទានទេអញ្ចឹងញាតិញោមសប្បាយចិត្តទៅថាបានបំច្រើនណាស់កឋិនណាស់ញោមអានិសង្ឃរបស់កឋិនមានប្រមាណនេះមានសរុបតារូបស្អាតបានអីមិនស្អាតញោមបើតាក់តែងម្លឹងម្លឹងញោមមើលមើលញោមចង់ស្អាតហើយហ្នឹងនេះមើលឃើញចង់ការចងរំយោលចងស្អីស្អីហ្នឹងអាហ្នឹងគេហៅដាំពូជស្អាតអញ្ចឹងអានិសង្ឃបកឋិនមកគឺស្អាតហ្មងញោមណាមិនតន់ស្អាតហូតទៅញោមហូតធ្វើទៅទៅហូតមកបងស្ពាក់គេច្រើនណាហូតមកមិនតន់ស្អាតអញ្ចឹងឲ្យតែកឋិនរូបស្អាតហ្នឹងហ្មងស្អាតដូចនាងអាមាតន្តីដែលញោមញោមអាសាឬលោកទេខែកឋិនហ្នឹងហើយស្អាតណាស់បើថ្មមិនដែលឃើញមុខដែរណាបងស្អាតណាស់នេះបើមិនស្អាតមិនមែនយកបាយញុកស្លាប់ព្រាយកយកទៅញុកចំោះយកញុករនជាទេស្អាតណាស់មួយអស់លីងមកអញ្ចឹងរូបស្អាតអានិសង្ឃរបស់កឋិនមនុស្សខ្លះញាតិអូនញាតិអូនអើយអ្នកខ្លះអត់ស្អាតទៅខំទៅពុតចំោះកែចំោះទៅនេះឃើញគេអានឹងដឹងដោយសារមាន Facebook ឥឡូវយើងរញរញឃើញគេធ្វើល្មមមាត់នេះឃើញគេចាក់អានេះឃើញគេគួយសัตว์អាចើមនេះអើហើយមែនມັນឈឺទេតាមពិតទៅឈឺប៉ិនធំដើម្បីស្អាតគាត់ចាក់ហ្នឹងហើយមានញោមញោមពីអាមេរិកនោះមកគាត់ថាធ្លាក់អានេះពេកមិនម៉េចបានញោមមិនកាត់នៅអាមេរិកថានៅស្រុកខ្មែរខោមកកាត់អីហ្នឹងហ្នឹងកាត់អាហ្នឹងកាត់ចេញជាដេកខ្ជិបហើយដល់មកដល់ពាក់វ៉ែនតាខ្មៅមកស្វែងគុំលោកនេះកូនកណាសុំតោមិនមែនចង់ពាក់វ៉ែនតាខ្មៅបើភ្នែកទៅមិនធ្វើគាត់ថាវាលៀនពេកវាធ្លាក់មកក្របភ្នែកកាត់ចេញគាត់ថារៀងស្អាតបន្តិចហើយអាយុប្រហែល59ជិតដល់ថ្ងៃងាប់ហើយណាតើបនយើងវាមិនសម្បោខំទៅធ្វើអូវាស្អាត
តែបើបានធ្វើកឋិនហើយមិនបាច់ទេមកស្អាតហ្មងញោមមែនទេញោមស្អាតញោមមើលស្មាមើលមានកែអីស្អាតទេស្អាតហ្មងមកមកក플레이ស្អាតចឹងហ្មងញោមនេះអត់សក់ហ្នឹងណាហើយកុំថ្ងៃហ្នឹងអត់បានកោពុំមាត់ទេនេះបើបានកោមែនទេស្អាតជាងនឹងឆ្ងាយណាអើចឹងមែនទេពេលខ្លះកឋិនហ្នឹងវាវិចិត្រឲ្យមកស្អាតមកញាតិញោមចំណាំមើលញោមស្រីស្រីជាពិសេសរឿងហ្នឹងកើតលើញោមស្រីស្រីញោមស្រីស្រីខ្លះគាត់ខូចទេណាទៅកម្មវិធីគេគាត់អង្គុយសម្លឹងមើលតែអ្នកណាស្អាតទេមើលកវលគេចឹងស្អាតអូមើលគេតម្លាក់សក់ចឹងស្អាតអូមើលកងដៃគេចឹងស្អាតអូមើលក្រែមលាបមាត់គេលាបអញ្ចឹងបានស្អាតជាសម្លឹងមើលគេហើយតែមិនសួរលួចថតទៀតថតម៉ូតនឹងຕົកមួយសិនណាចាប់យើងទៅដល់ឃើញគេស្អាតអញ្ចឹងមកធ្វើខ្លួនឯងតូនជៀននឹងដែរញោកខ្សែកនឹងដែរអញតម្លាក់សក់ចឹងដែរអញលាបក្រែមចឹងដែរអញដាក់ម៉ូតចឹងដែរគេដាក់ស្អាតឯងដាក់ដូចស្វាដូចស្វាកវីលីអូកឋិនយើងអត់បានអាលេសងដាក់ទៅវាមិនត្រូវមែននេះញាតិញោមហើយញាតិញោមរឿងប៉ិនរឿងប៉ិនណាគេស្លៀកពាក់ស្អាតស្រាប់តែមកឯងវាមិនស្អាតណាចឹងបានថាខ្ញុំមានដែរស្ដាប់លោកទេសរឿងវិខុទេវទត្តប្រើចពោល្អមិនសមទេប្រើអត់សមទេដល់តែព្រះសារីបុត្រលោកយកមកប្រើសមពពុទ្ធថាសារីបុត្រគេសម្បូរបនគេបានតែពេញមកវាសមទេវទត្តខ្វះបនបានដាក់ទៅវាអត់សមគេញាតិញោមចឹងពេលខ្លះយើងអាស្រ័យយ៉ាងណេះណាដាក់ខោអាវខ្លះមិនសមបនវាតិចដែរណាញោមលឺហើយញោមចឹងឥឡូវទៅថ្ងៃ5រោចទេកឋិន29ថ្ងៃអត់ទាន់អស់ទេទៅហូរទៅយាយនោះក្រោយសក់សសអីហ្នឹងហូរទៅញោមពេលលោលើក្រោយមកគឺខ្យងហ្មងមែនទេយាយញោមហើយបាច់លាបបាច់លុនអីទេបបោមាត់ពេលខ្លះវាស្អាតស្រាប់ហើយនៅខ្លះចង់បានអាបោមាត់បេះដូងទៅចាក់ទៀតណាបងគេទៅចាក់រូបបេះដូងអរិកមុនអត់ដឹងឥឡូវគេឃើញគេឡាយតាមផេកមកអញ្ចឹងញោមហើយយើងអត់មានទៅចុចឡាយផេកគេទេគេប៊ូសផេកហ៎ហើយគេប៊ូសផេកគេថាឲ្យមនុស្សប៉ុន្មានឃើញរបស់គាត់អញ្ចឹងទៅយើងចាក់ហុញចេញមកទៅហ្មងអូអាហ្នឹងគេចាក់អញ្ចឹងបានទៅបេះដូងមកគេមែនហើយមិនបាច់ទេដូចប្រវោមាត់យើងបេះដូងស្រាប់ហ្នឹងមែនទេមិនទៅចាក់ស្អីនេះញាតិញោមហ៎ញ៉េអានេះសងកឋិនលើឯងញាតិញោមតើចង់ហូបស្អាតទី2សុវណ្ណតាសម្បុលល្អឃើញណាអានសង្កឋិនអញ្ចឹងសម្បុលល្អបើទៅអាហ្វ្រិកយើងសពេកអត់សូវស្អាតទេដល់ខ្មៅដូចគេហ្នឹងសម្បុលអញ្ចឹងបើមកអាស៊ីបើសម្បុលយើងប៉ណ្ណឹងបានកើតមកសម្បុលប្រហែលហ្នឹងសមមែនទេញាតិញោមណាណាសុវណ្ណតាសម្បុលស្អាតមិនសពេកមិនភើកពេកញាតិញោមស្គាល់ភើកអេស្គាល់ភើកអេមិនភើកពេកទី3សុសន្ធានាអ្នកអសសនថាណាត្រង់ត្រីមនុស្សពេលខ្លះមុខស្អាតប៉ុន្តែអន់ជើងខ្លីមួយចាហៀងមុខស្អាតរាងស្អាតឃើញណាអោពេលខ្លះមើលសក់ទៅស្អាតមើលពីក្រោយសមស្មាក្មេងងាកមកច្រមុះនេះក៏ប៉ិតវាអត់សមមកអត់គ្រប់បន់មកមិនគ្រប់អញ្ចឹងបើបានធ្វើកឋិនគ្រប់ហើយមកសមហ្មងមែនទេញាតិញោមណា
មើលទៅមុខសំនឹងចង្ការមើលមកស្មាសំនឹងដងខ្លួនឃើញទេសំនោះមហាសំហើយពេលខ្លះបើយើងអត់មានបុណ្យវាអត់សូវសមណាខុសត្រង់ខុសត្រីមែនទេញាតិញោមណាអញ្ចឹងខ្លះមុខមាត់ស្អាតបាតអញ្ចឹងពេលស្រាប់ដល់ពេលអាខាងក្នុងខ្លួននឹងឈឺរហូតមើលតែមុខស្អាតប៉ុន្តែឈឺរហូតងាកងាកពេទ្យងាកងាកពេទ្យមកបន់នៅវត្តជ្រោយថ្មខាងណាក្នុងកវោគាត់នោះសិតតែឆ្នាំអអាគេមកគេសុបាយចង់ងាប់ឯងនេះមកអឺភ្លេចលេបឆ្នាំទៀតហើយអញសង្ស័យកូនគេបន្ទោសទៀតងាកនេះចឹងបានចេះអង្ឹតអង្ឹតមុខភ្លេចយកឆ្នាំមកអាគេមកពងសើចសុបាយចង់ងាប់ឯងនេះភ្លេចឆ្នាំពេទ្យនោះអញ្ចឹងបានថាពេលខ្លះបន់អត់គ្រប់ចឹងសុខសន្តានាត្រង់ត្រីល្អឮហ៎ញាតិញោមនឹងមិនកើតមិនទៀបពេកມັນខ្ពស់ពេកល្មមមើលទៅសំបើអាទី3អាទី4ទី4ហ្នឹងជាប្រធានគេឬហៅថាជាស្ដេចចក្រប៉ិនយើងរកស្ដេចចក្របានប៉ិនអានិសង្ឃបុណ្យវាតុបតែងឲ្យយើងទៅជាប្រធានគេមេគេធូធាជាងគេអាហ្នឹងអាស្រ័យបុណ្យនេះដូចលោកសេដ្ឋីអាណាថាប៉ិនអញ្ចឹងជាមេគេរហូតទៅមែនទេញោមណាណាញោមណាណាទី5អេហេភិក្ខុចុងបញ្ចប់នៃជាតិអានិសង្ឃកឋិនហ្នឹងញ៉ាំងឲ្យយើងបានបួសអេហេភិក្ខុហ្នឹងអត់មានឧបជាទេណាដល់ពេលហ្នឹងបើស្រីមែនទៅជាប្រុសអស់ហើយចង់បានអត់ទេអេថ្មមិនដឹងទេបើសួរទេគាត់ទៅអំចង់បាច់ធ្វើកឋិនក៏បានជួលុយមកក៏បានដែរបាច់ចូលចពោក៏បានដែរបើតែតែចុងក្រោយហ្នឹងគឺជាប្រុសហើយបួសក្រានជួបប្រពុតតែឯងចូលជាភិក្ខុចុះចាំតែខ្សក់កោឯងនឹងមកបាត់ខោឲ្យលីងមានស្បង់ជាពោធ្លាក់មកក្រងលើខ្លួនឯងហើយបានសម្ដេចធោះចូលនៅពៀនបាត់ហ្នឹងកឋិនអញ្ចឹងញាតិញោមអញ្ចឹងថ្ងៃនេះទៅថ្ងៃ5រោចទេ5ទេ5ណែនេះហើយ29ថ្ងៃទៅបាន5ថ្ងៃទេយើងគិតទៅនៅយូរគប់តវត្តហ្នឹងញោមមែនទេញោមណោះអញ្ចឹងហូតប្រយ័ត្នសាទនាងខ្មៅមិនតាន់កឋិនទេណាតោះតើអញ្ចឹងគុណសម្បត្តិរបស់កឋិនដូចថ្មបានបញ្ជាក់អញ្ចឹងហើយចំណុចចុងបញ្ចប់គឺជួយរក្សាពុទ្ធសាសនាឲ្យមានអាយុកាលវែងអញ្ចឹងសូមឲ្យញាតិញោមជួយថែសាសនាផងណាញោមណាថ្មីត្បិតថាពេលខ្លះទៅវាឃើញតាម Facebook វាមិនសំគួរលោកចេះលោកចោះប៉ុន្តែវាមិនមែនក៏វាមិនមែនស្គួតទាំងអស់ដែរណាញោមអឺមានឡប់មួយមួយយ៉ាងដែរទេព្រោះមិនមែនស្គួតទាំងអស់ហើយណាត្រីមកកត្រកវាគង់អីថាស្អុយមួយហើយយើងដកអាមួយនឹងចេញអាក្រៅពីហ្នឹងមានតែស្អុយអីមែនទេញោមណោះដូចហ្នឹងថ្ងៃមុនណោះលោកណាតែបែកឆ្នាំណាព័ត៌មានថាបែកឆ្នាំអាគ្នាបញ្ហាខួរក្បាលចេះសតតម៉ៃលោកហ្នឹងថាបែកឆ្នាំអត់ស្រួលទេអញ្ចឹងឃើញខ្លះ1 2តែប៉ុណ្្នឹងទេហើយក្រៅពីហ្នឹងដូចលោកគ្រូជ្រោយថ្មលោកគ្រូកាក់ដាអីហ្នឹងមានអីល្អរបស់គេដែរតាគួសមតាមែននេះញាតិញោមណាហ្នឹងហើយវត្តដែលមានលោកច្រើនច្រើនអញ្ចឹងដូចនេះឡើងជិត100អង្គមានសាលាដល់សកលវិទ្យាល័យអស់ដោយអាត្មា300ផ្លាយអញ្ចឹងសំគូហើយសំគូទៅហើយធ្វើឧបត្ថម្ភព្រោះជីវិតលោកសង្ឃនៅក្នុងហ្នឹងវាច្រើន
ទេសនាអញ្ចឹងមិនចង់ថាវត្តណាមាន2 3អង្គមកឲ្យធ្វើបុណ្យទេណាប៉ិនបើមានច្រើនអញ្ចឹងសប្បាយចិត្តទៅថាពុទ្ធសាសនាយើងនឹងមានអាយុកាលបន្តទៅទៀតអស់ចាស់ចាស់នៅក្មេងក្មេងតទៀតមែនទេញាតិញោមណាហ្នឹងអញ្ចឹងអាត្មាក៏គិតថានឹងបញ្ចប់ប៉ុណ្ណឹងចុះមិនបន្តអីទៀតទេបើទេសមិនដឹងម៉ោងប៉ុន្មានចប់ទេព្រោះខានទេសយូរចេះជាប់មាត់ណាញោមហ្នឹងហើយអញ្ចឹងចប់ប៉ុណ្ណឹងចុះខុសឆ្គងអីយ៉ាងណាសូមញាតិញោមកាណាលោកម្ចាស់ពុទ្ធបរិស័ទខន្តីអភ័យទោសដោយក្តីអនុគ្រោះកាន់មីក្រូនឹងចុកដៃហើយមីក្រូធំធំពេកសូមប្រគេនបុណ្យកុសលប្រគុណម្ចាស់ជូនបុណ្យកុសលញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេវ៉ាំង